បាទជម្រាបសួរបាទអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទច្បងចង់បង្ហាញជូនតាក់តង330មួយគ្រឿងទៀតណាបាទសេរីឆ្នាំ2004បាទប្រភេទកង2ពុកម៉ែបងប្អូនបាទនេះបាច់ option ណាពុកម៉ែបងប្អូនខាងក្នុងលឿងតែប្រភេទជាគៀក laser ហើយកាងបាញ់ទឹកណាមានក្អីកម្ដៅអីដូចសឹងទៅចូលពាក់ក្រាហ្វូលឯខោតអេក្រង់តូចធំមួយណាបាទតោះពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទសូមឡើងយូរតិចសិនណាបាទបាទជួយแชร์ម្នាក់មួយពុកម៉ែបងប្អូនបាទแชร์ម្ដងបាទបញ្ចុះតម្លៃ500ដុល្លារណាឲ្យតែពុកម៉ែបងប្អូនបានแชร์បាទសម្រាប់ពុកម៉ែបងប្អូនដែលបានជួយแชร์ Air Vietnam បាទបញ្ចុះតម្លៃជូនឲ្យ500ដុល្លារភ្លាមភ្លាមណាបាទឥឡូវសូមឡើងយូរតិចទៀតសិនណាបាទពណ៌សកំៃ04ប្រភេទប៉ង2ខាងក្នុងលើងណាពុកម៉ែបងប្អូនតាក់តងការបំលួសប្រចាំខែបាទត្រឹមតា800ទេពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនអាចបំលួសសុទ្ធណាបាទក៏បានដែរតែបើថាបងបងមានចំណូលខ្លះបងបងអាចចូលរូបខ្លះទៅណាបាទកុំឲ្យប្រចាំខែអស់ច្រើនណាបាទអ្នកខ្លះគាត់មាន 50% ដាក់ 50% មុនទៅណាបាទងាយបងបងប្រចាំខែបាទអត់សូវចំណាយច្រើនទេបាទបាទហើយជាមួយអត្រាការប្រាក់បាទសំរុំបាទចាប់ពី 0.9 ឡើងអត្រាការប្រាក់ណាបាទបាទងាយបងបងប្រចាំខែបាទអត់សូវចំណាយច្រើនបាទតោះបាទជួយแชร์អ្នកមួយអស់សិនសិនពុកម៉ែបងប្អូនបាទខ្ញុំក៏แชร์ដែរបាទឡើងវីយូតិចទៀតណាបងប្អូនបង្ហាញខ្លីបាទ15នាទីតាក់ទង330ពណ៌ស04បាទប្រភេទប៉ង2នេះឯងណាបាទតម្លៃបាទបញ្ជាក់ជូនត្រឹមតែ 32,500 ទេហើយតម្លៃពិសេសជូនបាទត្រឹមតែ 32,000 សម្រាប់បងបងដែលគាត់បានជួយแชร์បាទបាទឲ្យតែបងបងបានแชร์បាទតម្លៃនៅសល់ត្រឹមតែ 32,000 ទេប្រភេទឡានស្លឹកពុនណាបាទខាងក្នុងរបស់វាអែមបាទនេះខាងមុខណាបាទខាងក្នុងលឿងបញ្ជាក់ជូនពុកម៉ែបងប្អូនខាងក្នុងលឿងណាបាទឥឡូវសុំពេលមួយនាទីបាទแชร์សិនបាទបាទចប់ហើយចាំបងប្អូនបង្ហាញនៅខាងក្នុងណាបាទតាក់ទងការបងលួសឬក៏ព័ត៌មានផ្សេងផ្សេងបាទពុកម៉ែបងប្អូនអាចសាកសួរបងប្អូនបានណាបាទហើយនៅខាងក្នុងយើងមានច្រើនទៀតបាទពណ៌ផ្សាយបរិយអីក៏មានដែរណាបាទសម្រាប់អ្នកដែលគាត់ចង់បានប៉ុង2ណាបាទហើយតម្លៃគឺពិសេសមែនទែនបាទធានាជូនហើយឡានបាទអត់មានបុកអត់មានច្រេះអីទេឡានស្អាតណាពុកម៉ែបងប្អូនអាចជួយមកមើលបាននៅផ្លូវរកញ៉ាំមកវិធីណាបាទចិត្តដល់ stop បត់ទៅផ្សារទំនើបម៉ាក្រូឬក៏ផ្សារទំនើប Eon 2 សែនសុខបាទបងបងឡើងមកលើផ្លូវរកញ៉ាំមកវិធីខលមកបងប្អូនមកបាទប្រាប់តែបន្តិចស្គាល់ឲ្យខលមកបងប្អូនមកបាទអត់ប្របាក់រយនៅលើផ្លូវធំហ្នឹងឯងណាបាទបងកណ្ណាចូលរួម 50% មុនបងមួយខែប៉ុន្មានអូខេបងបើសិនជាបងមូលសុទ្ធមួយខែវាຕົង800ដុល្លារដែរហើយបើបងចូលរួមពាក់កណ្ដាលមុនអត់ដល់800អាចត្រឹម300ជាងបាទអាចសល់300តិចតួចណាបងកណ្ណាបាទបើបងចូលរួមមុនដល់ទៅពាក់កណ្ដាលហើយបាទព្រោះតម្លៃវា32,500ហើយខ្ញុំគិតថាប៉ុណ្ណឹងចោះណាសម្រាប់បងបងដែលគាត់បានแชร์បានអីអាហ្នឹងនៅតម្លៃពិសេសឲ្យទៀតណាបាទចឹងនៅបងបងមុនត្រឹមតែ 15,000 តិចតួចអីទេណាបាទ 15,600 អីទេបាទនៅសល់ຕົងពាក់កណ្ដាលទៀតបងអាចបងប្រចាំខែ300ជាងតិចតួចហ្នឹងឯងຕົងប៉ុណ្ណឹងបង 400X អត់មានទេបងសម្បត្តិណាបាទបងសម្បត្តិជាស្រ័យកាមេរ៉ាបាទ HLE បងអត់មានទេបង02បើតម្លៃវាបើស្លឹកពុនពណ៌សបងចូល4-10ជាងណាបាទចូល5-10ហើយបើ02 HLE full ណាបាទនេះឥឡូវសូមបង្ហាញមកជុំសិនបាទនៅខាងមុខបាទពុកម៉ែបងប្អូនបាទបលែនបាទបលែនពណ៌សបាទចាំមើលមានពេលបងប្អូននឹងបង្ហាញវីដេអូឡាយតាក់ទងបលែនពណ៌សនេះណាសម្រាប់អ្នកដែលគាត់ចង់បាននេះប្រភេទ LE បាទសេរីឆ្នាំ2002ខាងក្នុងប្រភេទណាបាទកៅអីចុចបាទ Frank AVS បាទមាន Frank AVS ហើយកៅអីចុចណាបាទបកកង់ឲ្យថ្មីរៀបចំឲ្យជូនពុកម៉ែបងប្អូនមកស្អាតណាបាទនេះតម្លៃត្រឹមតែ 14,000 ជាងទេបាទបាទកាមេរ៉ានេះមូលមួយខែចូលល្បាក់ចិត400ឯដែរបាទតាក់ទងកាមេរ៉ាបន្លែណាហើយនៅខាងមុខនេះជាមួយ330បាទប្រភេទប៉ង1បាទពណ៌ទឹកប្រាក់ណាតម្លៃ 28,000 ជាងបាទ04ប្រភេទ best option ប្រហែលបងប្អូនសម្រាប់អ្នកគាត់ចង់បាន330 Highlander ក៏យើងមានដែរណាបាទ Highlander បាទប្រភេទប៉ង2ដូចគ្នាម៉ាស៊ីន6បាទតម្លៃស្អ20,000ជាងហើយនេះ330ពណ៌ផ្សាយបរិយសម្រាប់អ្នកដែលគាត់ចង់បានណាបាទ330ពណ៌ផ្សាយបរិយបាទតោះបាទកុំឲ្យខាតពេលយូរពុកម៉ែបងប្អូនព្រោះបងប្អូនបង្ហាញខ្លីវីដេអូនេះណាបាទ
បាទបងប្រចាំខែបច្ចៈជូនបងប្អូនត្រឹមតែ800ទេណាមនុស្សសុតណាបាទហើយដូចបងប្រុសវណ្ណាគាត់ចូលរួមមុននេះបាទបងណាបងវណ្ណាបាទគាត់ចូលរួមមុន 50% ប្រចាំខែធូរឲ្យដល់ប៉ុណ្ណឹងឯងណាបាទ350អត់មានទេបងបងណែតអធិស្ស្រ័យបងចង់បានបន្លែងពណ៌សបានមានតើបងរតនាមានមិញបងបន្លែងពណ៌សបងបង្ហាញមិញណា LE ណាបាទ LE 02បាទហើយពណ៌ទឹកមាសក៏យើងមានដែរកាមេរីបន្លែងបាទឥឡូវបាទឥឡូវតនអាបង្ហាញមកជុំម្ដងទៀតឲ្យបងបងហើយក៏ផ្លេចជួយ share ទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទបាទក៏ផ្លេចជួយ share បាទឲ្យតែបងបងបាន share បាទ air ໄວដើមទៅចុះតម្លៃជូន500ដុល្លារណាបាទច្រើនណាបាទទៅចុះឲ្យ500ដុល្លារភ្លាមភ្លាមណាបាទហើយនៅទៅចុះតទៀតតម្លៃពិសេសបន្តទៀតណាបាទ3304ផ្សាយបរិយដូរយកពណ៌សថែមហ្មងបងអូខេបងឃើញឡានជាក់ស្ដែងសិនបងកាមេរ៉ាបាទបងអូនសុំមើលឡានបងជាក់ស្ដែងសិនណាបាទបងអាចយកឡានមកឲ្យបងអូនមើលនៅឃ្លាំងសិនមកណាបាទបងអូនហ៊ានឲ្យតម្លៃតាមហ្នឹងបាទអូខេបាទឥឡូវបាទជុំហើយណាបាទហើយនេះប្រភេទ base option បច្ចៈជួនណាបាទ base option បតែជាងឡេស៊ឺរបស់វាបាទឡេស៊ឺរកាំងបាញ់ទឹកបាទនេះកាំងបាញ់ទឹកណាបាទប្រភេទប៉ុង2ភាគច្រើនដឹងតែមានកាំងបាញ់ទឹកហីណាបាទបងបងចង់បាទរំលោះក៏បានជាជលួយសុតក៏បានទេតម្លៃលក់ជូនដូចគ្នាណាតម្លៃលក់ជូនដូចគ្នាបាទឥឡូវខ្ញុំបង្ហាញខាងក្នុងបាទបងកូរ៉េណាខ្មែរអរគុណច្រើនបងអរគុណបាទសេះឲ្យអរគុណបងណាអរគុណច្រើនបាទឲ្យតា air ឯដើម line គឺគាត់តែងទៅជួយសេះអរគុណណាបាទអរគុណនេះខាងក្នុងលឿងណាពុកម៉ែបងអូនបាទខាងក្នុងលឿងណាបាទកុំភ្លេចសេះពុកម៉ែបងអូនបាទឲ្យតា share បាទម្ដងក៏បាន2ដងក៏បានដែរឲ្យតា share គឺ air ឯដើមទៅចុះតម្លៃជូនឲ្យ500ដុល្លារអញ្ចឹងតម្លៃនេះនៅសល់ត្រឹមតែ 32,000 ទេសម្រាប់បងបងដែលគាត់បានជួយ share បាទនៅសល់ត្រឹមតែ 32,000 ទេពុកម៉ែបងអូនបន្លែនបន្លែនបងកូកូ product នៅខាងមុខបងបន្លែនណាបាទនៅខាងមុខបាទ02ណា LE ពណ៌សត្រឹមតែ poly ឲ្យមុននឹងដែរតម្លៃ 14,000 ដូចជា 14,800 ណាបាទបាទស្លាកលេខ2អសស្លាកលេខ AQ ស្លាកលេខខ្ពស់ណាពុកម៉ែបងអូនបាទ AQ ណាបាទអូខេពុកម៉ែបងអូនដែលមានចង្អល់អាចតំណងមកលេខទូរស័ព្ទខាងលើបានណាឬមួយក៏អៀនបោកមកហើយអធិស្ស្រ័យបងបងដែលឆានណាបាទអធិស្ស្រ័យមែនព្រោះតកតងការឆ្លើយតបមានការយឺតយ៉ាវអីសូមអធិស្ស្រ័យផងបាទព្រោះអតិជនច្រើនណាបាទអញ្ចឹងសង្ឃឹមពុកម៉ែបងអូនជួយអធិស្ស្រ័យណាឬក៏មានចង្អល់អីភ្លាមភ្លាមអាចតំណងមកលេខទូរស័ព្ទបងអូនផ្ទាល់ក៏បានដែរនៅខាងលើ5ខ្សែហ្នឹងណាបាទហើយបច្ចៈជួននេះខាងក្នុងលឿងណាបាទបាទមើលសាច់ជាងទៅដឹងហើយណាបាទតម្លៃគឺសមរម្យទេបាទបាទប្រភេទឡានសិលឹកពុននេះតម្លៃទីផ្សារបាទនិយាយទៅតម្លៃទីផ្សារបាទ 32,000 បាទសម្រាប់បងបងដែលគាត់បានជួយ share បាទបាទបញ្ចុះឲ្យ500ដុល្លារភ្លាមភ្លាមណាបាទនេះបេះ option បើតែមានក្អីកម្ដៅពុកម៉ែបងដែលខ្ញុំតែងតែបញ្ជាក់ណាបាទអញ្ចឹងវាសឹងចូលពាក់កណ្ដាល full ហើយឲ្យតែពាក់កណ្ដាល full គឺក្អីកម្ដៅចង្កៀង laser កាំងបាញ់ទឹកហើយជាមួយនឹងអេក្រង់ធំបាទបន្ថែមទៅអេក្រង់ធំមួយទៀតពាក់កណ្ដាល full ហ្មងណាបាទអពួកអេក្រង់ធំហ្នឹងមុខងាររបស់វាគឺអាយ៉ែមានកាមេរ៉ានៅខាងក្រោយណាបាទមុខងាររបស់វាបាទខុសគ្នាតែប៉ុណ្ណឹងឯងហើយកញ្ចក់ត្រីវិស័យអីមានដូចគ្នាណាកញ្ចក់ត្រីវិស័យបាទមានបាទបាទពួកឡាននេះវាសឹងទៅចូលពាក់កណ្ដាល full ពុកម៉ែបងប្អូនទិញទៅចំណេញណាវាមិនមែនបេះចំណាវាមិនមែនបេះខោបាទពួកខ្មែរគេហៅធម្មតាសុទ្ធណាបាទវាមិនមែនធម្មតាសុទ្ធទេវាសឹងទៅចូលពាក់កណ្ដាល full ហើយពុកម៉ែបងប្អូនជឿទៅគឺចំណេញណាបាទមានដូចគ្នាក្អី set អីក៏បាទមានមកចប់ណាក្អី set ក្អីចុចដបោលបើកបាទប៊ូតុងបើកគូតក្រោយអីមានមកចប់ដូចគ្នាណាបាទប៊ូតុងបើកគូតក្រោយគឺមានមកចប់ដូចគ្នាមានដូចគ្នាបាទពងសុវត្ថិភាព9គ្រាប់អីដូចគ្នាទាំងអស់បាទអញ្ចឹងសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ជាមួយនឹង330ប្រភេទបេះនេះបាទបាទអាចជួយមកមើលបានជាក់ជូនខាងក្នុងលឿងបាទខាងក្នុងលឿងណាបាទឥឡូវសូមបើកទ្វារអស់ណាបង្ហាញជូនពុកម៉ែបងអូនតិចលេខ300យើងមានបាទមានតម្លៃចាប់ពី 20,000 ឡើងបងបងបងអូនលាវបាទបាទនេះខាងក្នុងរបស់វាបាទបើកជះឲ្យពុកម៉ែបងធ្វើឲ្យស្លាប់ភ្នែកណាបាទអែមសាច់ជាងបាទសាច់ពុកអីនៅស្មើស្អាតហ្មងបាទពុកស្បែកស្រីនៅទាំងអស់ណាបាទហើយទឹកថ្នាំបាទគឺ 90% ឡាននេះណាបាទជួសដបោលមកហើយអូឡាននេះបាញ់តកាងឯងណាបាទបាញ់តកាងមកបាទកាងមកគូទេមកក្រោយឯងបាទបាទឡានស្អាតទឹកថ្នាំនៅស្អាតច្រើនណាបាទបងឲ្យទឹកថ្នាំម៉ាស៊ីនមកជុំកម្រមានណាណាបច្ចៈជួនព្រោះឡានវាចូលជិត20ឆ្នាំហើយណាបាទអែអីដល់មកថាឡានស៊ីនមកជុំប្រាប់តែស៊ីនមកជុំហើយអត់លាក់លៀមឯងណាបាទកុំឲ្យតែពុកម៉ែបងអូនទិញឡានបុកបាទឡានកាត់តស្ងោបដោពណ៌បាទហ្នឹងសិតតែធ្ងន់ហើយអែអីដល់ទីតាំងបាទនៅផ្លូវអុកញ៉ាមុងវិធីបងកូកូប្រដាក់ណា
và nơi play ốc nhà mong là thi pin vùng mua cam co city bọc màu xanh từ nước ion pin được màu xanh từ nước macro xanh sọc nơi hàng nam đây và bon bon phương nào mà pin vùng mua cam co ba nơi hàng nam đây nó phục màn bốn và học được ba rồi bon xe lấy ôn hay ở bên chơi máu lang màu ở cam co city tiện to một ôn mất ra là tisco này nè phục màn ôn anh chơi một mớ to bàn và tiện to cả bom luôn và được có bỏ miền xem xe phục màn ôn anh chơi màu xạ xua bỏ miền to bàn nơi khen lội yun nè và anh ấy sẽ tập stock máy và hay bị chia cả đám phun và sẽ là phun pi phun đọc cùng muốn và ở bài đó mặt miền lan sẽ là phun vô vô ấy dòm luôn ai phục màn phun này miền này nhé và sẽ là phun thay thay và ai dân tình yêu là lừa cả đám tình luôn nhé còn miền này trời vào đó mày và lan cắt to ngon đồ po ấy phục màn phun dòm ai phun vinh nhé rob lôi và cô lôi vinh và ai khó chặt thế và trong khai tâm mơ và lan son pi và bong mà khai màn bong bong giờ ban đã sử dụng bong và lãnh bóng ai chạp bì bay rơi tới bay rơi 20 đô la bóng bóng Svan Rất ná và tung cho lọt năng bò bà lãnh ná và bà này khán khăn ông lương vô bò xó vì miên khăn ông bò phép khăn ông lương bà bò xó bà miên khăn ông bò phép khăn ông lương bốc mai bồn ná bà chạy chún nhà này vì xong để cho bẹc đá phố lại chạm đoàn tiền nạp vô miên cái cầm tay và cái cầm tay chỉ kiêng lấy sở bóng kia và kiêng lấy giữa bảo vệ hay càng bánh tật và cho môi đang càng bánh tật này nè và miền được không và chỉ tu tới bẹt đá phu loạn miền nè và vào tay bài option và khá cả miền này đôi chiếc tay lan môi đang chân nè và vừa được san ở sau kế ở trang lan còn ai bị chia tinh thì luôn chạy bàn nè và chẳng nghĩ nhà đại con tinh bài option và chuẩn đánh trở lại xong rồi thấy ban ở mục nghĩa ra đôi bẹt đá phu khóc nghe tinh tú gì và bỏ bay học sân sót cứ chỉ kiêng ở miền laser để ở miền cội laser thì nè chỉ chịu chun nắng chỉ kiêng thôi mà đá sót ở miền càng mạnh tất cả miền cái cũng đá cái thì nè và chẳng ok và ở con phục mai ôn hay sắp nè đại quan trọng vào đó chúng mới bây giờ sam po so này ai tiền đặt tên ông mà lấy tôi sạp hàng lớn đang bán rồi mua ai giờ yên bóp máu cho pack air về đam to và rất là chấp trong call mà lấy ôn to mà nè và lấy pram sai này hàng lớn pram của mỗi sai nữa nè ai tiền đặt tên ông mà lấy tôi sạp ôn to máu sắp ra po miền ất nè và chun cá bong bong chan máu chay to bọt to là chia sai chẳng miền là call máu chỉ chơi kia làm ất máu nè bát bong miền rum lúa ở bong miền miền bong bong ở ná và bong lớn ná và miền bong nè và bong xem sốt ra và proson của môi full mà đai proson của môi full và kho bị co so mà mở bốn con chieng cho mở pram con này hay và sân chia co so láng anh mở của môi con này đây nè và co so bong đá và bắp hết lan sẽ là khôn nè ba bong sơn qua tận đây và proson pram full mà mở bay con chieng bong và son pram full á và tại bộ co so anh mở bốn con chieng cho mở pram và bắp hết nhom giấy đá lan sẽ là khôn này bỏ sạ lấy ai thu chức năng nè và hãy nên sơ tập bây giờ sáng và bây giờ sáng phố sai mà đấy nè để chọn bán phố sai mà đấy nè và sáng ra phê là nghe mê tôm sơ tôm và phải phố của phố này và bóng bồn dương gật chích ra thì môi phố sai mà đấy và còn chọn bán và cứ còn lấy cho tới phố và tôi bị phố xó dễ là smart trang và tôi bị phố xó tật miệng tật phạm hay sai mà đấy đang ai bay phố và hay tôi bị nắng phố mai phố ấy chạy sai như tôi của bóng bồn còn lấy phố ấy ở có chi đây và bây giờ sáng và phố ấy ở có chi đây khuyên chi chẳng lại phố chẳng lại phố và xong luôn môi phong bóng bán đó bóng bóng sắp con và ai luôn bán nè và ai ta bóng bóng mình chụp nấu cực con nè và chẳng tiện tông bây giờ sáng đi bóng bóng ai bóng luôn sắp có bán đấy ai ta chụp nấu ai chạp pi mà con chiêng láng ai mà con của môi con phở lấy tới ai bóng luôn sắp bán này nè và tay bờ sân chiếc bóng bóng ở át non mình chụp nấu cực và nắng và tay bờ tha dương miên của xa dương ai cho rung cho môi kia tới và phần năng cứ ai giao bán rồi có bong bong để thao chụp nấu nhóm mặt đòn một con chiên tê nhóm miền trăm tầm một con này tê bạn hai ai cho rung môn pẹt cả đá lấy tới và ai cho rung khá nè và cho rung khá tới đang ok ở phanh hà đi đang thao bà lãnh đạch bùi hai tên nơi lãnh bà lãnh mình toàn phải bà lãnh ổ côn trả nè bà lãnh á nó bốc mai bồn bà lãnh bà bùa xó nè nè bà xa lạ lấy ác chú ơ lý bà mở mớn bút con bấy rồi bà cái chất nha bà bà con frang à bà và chúng mua những plan hay bây giờ xem và tất cả các dương miên Highlander các miên này không stock sản phẩm sản bong bong này có trong bàn ok ở lấy bà to chúng mua những bây giờ xem dương tiết bà po so này nè và phải chạm đoàn tiết bà bong phải chạm khái trong tập bảy rồi thế hay tầm lãi bà trong tập bay bơn tinh con đấy bà bay bơn tinh con bà say men tên sản phẩm bong bong này có bán xe ở tầm lãi đi nè bà tầm lãi dương lụa tu tới bà bay bơn tinh con pram rồi bà chẳng cho chun bong bong để bán chui xe bà pram rồi là ơi tập bán xe ya bà đám bà free ở pram rồi là hay cho mua những sổ bọ con mấy bà ra chơi free mà sân bà bị lơ và thay mọi tiết nè
បាទច្រើនមែនទែនបាទបាទសាច់ពុះវាស្អាតណាស់បាទខ្ញុំចូលក្នុងទេបាទសឹងចេះវាជាក់ខ្លាំងបាទពួក330បាទបាទមិនបាច់និយាយរឿងម៉ាស៊ីនត្រជាក់រឿងបាក់ឯងគឺដឹងអែមហើយពងសុវត្ថិភាពរបស់វា9គ្រាប់ណាបាទពង9គ្រាប់អែមហើយជី330បាទអត់ដឹងលកើទេណាបាទអត់ដឹងលកើព្រោះនេះវាមុំវាហាប់ណាបាទប្រព័ន្ធ VIC អីគឺមានមកចប់បាទបាទអញ្ចឹងធ្វើតាហានរបស់បានអត់បានទៅបងបងលីហោរបស់បានណាឲ្យតែបងអាចរកពីណាគេចូលរួមម្នាក់ទៀតមកបាទប្រាក់ខែអាចចាប់ពី500អីឡើងទៅអាចយកបានហើយណាបាទអញ្ចឹងអូខេបាទអរគុណអរគុណពុកម៉ែបងប្អូនមានតែប៉ុណ្ណេះទេព្រោះបាទវីដេអូខ្លីៗតាក់ទង331នេះបាទ04ណាបាទប្រភេទប៉ុង2បញ្ជាក់ជូនពុកម៉ែបងប្អូនប្រភេទប៉ុង2ណាបាទអ្នកដែលចង់បានប៉ុង2ហើយតម្លៃពិសេសមែនតើត្រឹមតែ 32,000 ទេសម្រាប់បងបងតែគាត់បានជួយសេះបាទអែបាយដល់វាចុះតម្លៃអស់នៅសល់ត្រឹមតែ 32,000 ទេណាបាទអូខេអញ្ចឹងអរគុណហើយតតងការបងមលូឬក៏ព័ត៌មានផ្សេងផ្សេងតតងបងប្អូនណាបាទហើយយើងនៅមានឡានបន្តច្រើនទៀតសម្រាប់បង្ហាញជូនពុកម៉ែបងប្អូនណាហើយទីតាំងវិជ្ជបាននៅតាមបដ ாய் ផ្លូវអញ្ញាមង្គធីបាទពុកម៉ែបងប្អូនអាចអញ្ជើញមកពីប្រមូលកម្មកោស៊ីធីផ្នែកជាតិល្បាក់700ម៉ែត្របាទនៅខាងស្ដាមដៃចិត្តដល់ stop បត់ទៅផ្សារទៅនៅ Eon 2ណាឬក៏ផ្លូវចូលទៅក្នុងបរិយពិភពថ្មី40ណាបាទចិត្ត Eon 2ហ្នឹងឯងបាទផ្លូវហ្នឹងគឺផ្លូវអញ្ញាមង្គធីបងបងអាចសាកសួរបងបងដែលគាត់រស់នៅក្បែរហ្នឹងតិចទៅកុំឲ្យជិះវាខុសផ្លូវព្រោះដល់ប្រមូលកម្មកោហ្នឹងផ្លូវវាបំបែកច្រើនណាបាទអញ្ចឹងអ្នកខ្លះគាត់ពូធ្លាយទៅដល់ណាដល់ណីនោះណាបាទអញ្ចឹងកុំឲ្យខាតពេលពុកម៉ែបងប្អូនអាចអញ្ជើញមកខលមកលេខបងប្អូនសែលលេខមកបាទលេខទូរស័ព្ទ640ហ្នឹងបាទពុកម៉ែបងប្អូនអាចសែលទុកបានឬក៏ share ទុកបាទ share វីដេអូនេះទុកទៅបាទដឹងហើយណាលេខទូរស័ព្ទនៅខាងលើនឹងស្រាប់អញ្ចឹងអូខេអរគុណអរគុណអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលវេលាទស្សនាការ live បាទហើយជួបគ្នានៅវីដេអូ live បន្តទៀតណា